យើងបន្តទៅកីឡាអន្តរជាតិបាទគឺយើងផ្ដាំចេញពីការចាប់ឆ្នោតវគ្គ16ក្រុមចុងក្រោយនៅក្នុងក្របខ័ណ្ឌ UEFA Champions League ឆ្នាំ2000បាទគឺ23 2024ឬក៏វគ្គ Knockout Stage ចាញ់ចេញបាទគឺគេហៅថា Road to London Wembley បាទគឺ Final Game នៅក្នុងពិធីចាប់ឆ្នោតបាទគឺមានកិត្តិយសណាស់លេខចិនរបស់ឆែលស៊ីចនតរីដែលធ្លាប់ឈ្នះ Champions League នោះបាទគឺជាអ្នកដំណើរការការប្រកួតទី ការចាប់ឆ្នោតវគ្គ16ក្រុមចុងក្រោយឆេមពียนលីកឆ្នាំ2023-2024បានបង្ហាញថាក្រុម ডিফেন্ড ឆេមពียนជើងឯចាស់ Manchester City ត្រូវជួបជាមួយនឹង AC Copenhagen មកពីប្រទេសដាណឺម៉ាកបើគិតទៅ16ក្រុមចុងក្រោយនេះគឺក្រុម AC Copenhagen នឹងគឺជាក្រុម Ranking Tiếp ជាងគេគឺចំណាត់ថ្នាក់ទី59ឯណោះ ខណៈពេលកំភ្លើងធំអាត់សណាល់អតីតរងជើងឯឆែមពียนលីកឆ្នាំ2006ជួបជាមួយនឹងជើងឯពីសម័យ AC Fotto មកពីប្រទេសប៉តូហ្គាល់ក្រុម Napoli មកពីប្រទេសអ៊ីតាលីជួបជាមួយនឹងជើងឯ5សម័យគឺ AC Barcelona អតីតរងជើងឯឆ្នាំ2021 Paris Saint-Germain ជួបជាមួយនឹង Real Sociedad មកពីប្រទេសអេស្ប៉ាញអតីតជើងឯគឺឆែមពียนលីក3សម័យ Inter Milan ជប់ជាមួយនឹងក្រុមរងជើងឯឆ្នាំមុនមកពីអ៊ីតាលីបាទសព្វឯតើបាទគឺអ៊ីនទើមីឡានអតីតជើងឯឆេមព្យីអិនលីក3សម័យនឹងជាក្រុមរងជើងឯកាលពីឆ្នាំមុនមកពីអ៊ីតាលីជប់ជាមួយនឹងរងជើងឯពីសម័យអតីតកាលម៉ាឌ្រីតមកពីប្រទេសអេស្ប៉ាញគូនេះគឺជាគូស្វិតខ្លាំងបែប класи កតែម្ដង PSV Eindhoven អតីតជើងឯឆេមព្យីអិនលីកឆ្នាំ1988របស់ហូឡង់ ត្រូវជួបជាមួយនឹងអតីតជើងឯកឆេមピオンលីក97គឺប៊ូរសៀដອດម៉ុនរបស់ប្រទេសអាលម៉ង់ដាឡៃឡាស៊ីអូរបស់អ៊ីតាលីត្រូវជួបជាមួយនឹងជើងឯក6សម័យគឺអេស៊ីបាយ៉នមានិកចំណែកក្រុមអាប៊ីលីបស្ទិករបស់ប្រទេសអាលម៉ង់មួយទៀតជួបជាមួយនឹងជើងឯក14សម័យគឺរៀលマដ្រីតការប្រកួតជើងទី1នៅរៀបចំឡើងនៅថ្ងៃទី13ទី14និងថ្ងៃទី20 21ខែកុម្ភៈ2024ការប្រកួត Second Leg ជើងទី2 នឹងរៀបចំឡើងនៅថ្ងៃទី5ទី6ឬ12 13មីនា2024ការប្រកួតវគ្គប្រជប្រួតនឹងរៀបចំឡើងនៅទីក្រុងឡុងកេឡាឋានវីមបលីស្តាតជាតិរបស់ប្រទេសអង់គ្លេសតែម្ដងនៅរដូវកដៅខាងមុខហើយគេបានចាត់ចំណាត់ឋានាក្រុមទាំង16សត្វតៃទីក្រុមមានត្របធនច្រើនជាងគេខណៈពេលអាសណលបាទគឺក្រុមមួយបាទគឺខ្លាំងមែនតើនៅក្នុង អឺចំណាត់ថ្នាក់មួយបាទគឺដល់ល្អដែលគូឲ្យចាប់អារម្មណ៍ហើយក្រៅពីនោះបាទគឺមានបាទគឺដូចជាបារីរៀមេតរិចបាយ៉ុនមានីកសិតតែជាក្រុមដែលមានទឹកប្រាក់ចរានសពាន់ពាន់លានហើយបាទគឺចរានមែនតែនបាទក្នុងអាការចាត់ចំណាត់ថ្នាក់បាទគឺត្រៀមទៅជួបរួមឥឡូវយើងមើលការចាប់ឆ្នោតបាទគឺយូរ៉ូប៉ាលីកមិនតានឈានទៅដល់ការប្រកួតវគ្គ knock out stage ឬក៏16ក្រុមចុងក្រោយទេឥឡូវនេះគឺវគ្គ play off សិន play off សិនបានបានទៅ16ក្រុមចុងក្រោយ អញ្ចឹងគេយកក្រុមលេខ2ត្រូវធ្វើការប្រកួតវគ្គ Play-off ជាមួយនឹងក្រុមលេខ3បាទគឺមកពី Champions League នៅក្នុងពូលនឹងក្រុមលេខ2បាទ Europa League ក្នុងពូលត្រូវធ្វើការប្រកួត Play-off សិនបានទៅជួបជាមួយនឹងក្រុមជើងឯកបាននៃពូល Europa League បាទគឺទៅវគ្គ16ក្រុមចុងក្រោយអញ្ចឹងខ្ញុំសំរៃរាំតិចទៅដូចជាក្រុម Lok Jose Mourinho បាទគឺ Roma ត្រូវជួបជាមួយនឹង Feyenoord Rotterdam របស់ Holland ជាឆ្នាំទី3ឲ្យ បាទគឺនៅពានអឺរ៉ុបនេះគណៈពេក្រុមកាឡាតាសារាយដែលបានរុញមេនយូចេញហ្នឹងគាត់បានលេខ3ហ្នឹងគាត់ត្រូវជួបជាមួយនឹងស្តាតសប៉ាតប្រាក់របស់ប្រទេសឆែកនៅវគ្គគេហៅថា knock out បាទគឺជុំ play off បាទ AC Milan បានលេខ3នៅក្នុង pool ហ្នឹងបាទគឺអតីតឆែមពียนលីក7សម័យហ្នឹងជួបជាមួយនឹង State of Reni របស់ប្រទេសបារាំងហើយ AC Long ជួបជាមួយនឹង Fiber Young Boy បាទគឺជួបជាមួយនឹង Sporting Lisbon Benfica ជួបជាមួយ Toulouse Sporting ប្រកាជួបជាមួយនឹង Karoki និង Saturnic ជួបជាមួយនឹង Olympic Marseille អញ្ចឹងការប្រកួត play off បាទគឺនៅក្នុង Europa League នេះដើម្បីបាន8ក្រុមទៅបោកជាមួយនឹងក្រុមជើងឯកនៃពូលទាំង8បានឈានទៅប្រកួតវគ្គ16ក្រុមចុងក្រោយឬកេះហៅថា knock out stake អញ្ចឹងឆ្នាំនេះវាមិនស្មុខស្មាញទេប៉ وك ម៉ែតាមតាមដល់ឥឡូវអ្នកដែលរងចាំហ្នឹង ដូចជា West Ham ដូចជា Liverpool Brighton Ranger Atalanta Villarreal Ba Stuttgart uh, Sparta Prague Leverkusen និង subset ជាក្រុមជើងឯកក្នុងប្រចាំពូលឲ្យបាទហើយការប្រកួតគឺជើងទី1ថ្ងៃទី15ខែកុម្ភៈ2024ជើងទី2ថ្ងៃទី22ខែកុម្ភៈ2024តែម្ដងចាំពុកម៉ែបើមានចម្ងល់អាច comment មកបានប៉ុន្តែខ្ញុំគិតថាវាមិនមិនលម្អទេ អក្គុណសំឡេងការបកសាទតទៅក្រុមជើងឯកបាគូបាអាមេរិកាគូបាលីបេរតារីខាប់ឬក៏ជើងឯកអាមេរិកខាងត្បូងបាក្រុមហ្វូនេនស៊ីមកពីប្រទេសប្រេស៊ីលយុបមីងនេះកីឡាករចនអាសនិងកីឡាករចនខេដេឌីសុតបានមួយគ្រាប់ម្នាក់យកឈ្នះទៅលើក្រុមអាលីជើងឯកមកពីទ្វីបបាគឺអាហ្វ្រិកមកពីប្រទេសអេស៊ី2តូនេសូនបានឈានទៅប្រកួតវគ្គប្រជប្រួតត្រូវរងចាំការឈ្នះរវាងក្រុមជើងឯកអារបគឺម៉ែនឆេស្ទឺស៊ីធី ដែលត្រូវជួបជាមួយនឹងអូរ៉ាវ៉ារ៉េតរបស់ប្រទេសជប៉ុននៅយុបនេះអ្នកណារឈ្នះត្រូវជួបជាមួយនឹងក្រុមហ្វូនីម៉នស៊ីរបស់ប្រទេសប្រេស៊ីលនៅវគ្គប្រជព្រាត់តែម្ដងហើយក្នុងនោះបើឃើញថាបើនិយាយពីពីនេះវិញអឺ10ឆ្នាំចុងក្រោយហ្នឹងគឺបានទៅអឺរ៉ុបហ្នឹងគឺច្រើនមែនទែនអរគុណមកយុបនេះមានការត្រៀមលក្ខណៈរវាងលោកប៉េតកូឌីឡាបានប្រាប់អ្នកសារព័ត៌មានថាកម្មវិធីរបស់ FIFA ច្រើនណាស់ អឺច្នានបែបនេះគឺវាទប់ស្កាត់ការទទួលបានជើងឯកសម្រាប់ลูกលោកតែម្ដងការនិយាយបែបនេះបន្ទាប់ពីលោកបានជួយឲ្យក្រុមឈ្នះជើងឯក প্রিম លីក FA Cup Champions League ឲ្យត្រូវជួបជាមួយនឹងឧរវៈរ៉េត Diamond គឺរបស់ប្រទេសគឺជប៉ុនក្រុមនេះគឺបានយកឈ្នះក្រុម Leon របស់ប្រទេស Mexico ជើងឯកមកពីតំបន់ CONCACAF ចឹងអ្នកណែនាំឈ្នះត្រូវជួបជាមួយនឹងក្រុមមកពីប្រទេស Brazil ហើយនៅវគ្គគឺប៉េចព្រាត់តែម្ដង ប៉ុន្តែលោកបានសរសើរដល់ Kevin De Bruyne, Haaland អីដូចជាជាពីរបូះហើយបាទត្រូវមកចូលរួមប្រកួតវិញតែម្ដងហើយលោកក៏ធ្លាប់ឈ្នះពាននេះដែរ FIFA Club World Cup ហ្នឹងបាទគឺពេលលោកដឹកនាំក្រុម FC Barcelona បានពីរដងហ៎បាទ2006ពេលហ្នឹងលោកដឹកនាំបាទគឺឈ្នះ Champions League ដាក់ព្រាត់ទៅលើបាទគឺ Arsenal ដល់2009គាត់ឈ្នះ Man U ដាក់ព្រាត់ទៀតអញ្ចឹងគាត់បានពានពីរហ្នឹងមកលេងនៅក្នុងបាទគឺ FIFA Club World Cup ហ្នឹង ចឹងសង្ឃឹមថានឹងធ្វើបានលទ្ធផលល្អអរគុណកីឡាករលូកាមូទេរិកឈានចូលដល់វ័យ38ឆ្នាំលោកមិនសบายចិត្តទេព្រោះថាមិនសូវបានលេងស្របពេលដែលជ ூட் ប៊ឺលីងហាមកំពុងតែអ៊ីនហ្វមវ័យក្មេងដូច្នេះលូកាឡូអេស៉ូលូទីគាត់ចង់គឺឲ្យកីឡាករក្មេងៗបន្តវេនលេងឲ្យបានច្រើនហើយកីឡាកររូបនេះមានស្នាដៃណាស់ឈ្នះឆេមព្យីអិនលីកជាមួយនឹងក្រុមរៀលម៉ាឌ្រីត5ដងហ៎ចាប់តាំងផ្ទេរមកពីក្រុមស្ពឺ2012ឈ្នះឡាលីกา3ដង បាទនឹងពានរង្វាន់បាទគឺបូលុនដូឆ្នាំ2008ដែលបាទគឺក្រូអាតបានឈានទៅប្រកួតវគ្គប្រជប្រួត World Cup 2018នោះនៅរុស្ស៊ីប៉ុន្តែចាញ់បារាំង៤ទល់នឹង២អីចឹងទៅឥឡូវនេះលោកអត់សូវជាប់ជាជំរឿន11អ្នកដំបងរបស់លោកកាលឡូអាសែលលូទីទេហើយមើលទៅលេងបានត្រឹមតែបាទគឺបួនប្រកួតតែប៉ុណ្ណោះ អកុនគេនៅតែកត់សម្គាល់ថា The Mirror នៅតែកត់សម្គាល់ថា Rondo នៅជាកីឡាករកម្ពុជាសម្រាប់12ខែបាទគឺឆ្នាំ2000បាទគឺ23នេះតែម្ដងបាទគឺ12ខែគត់នេះកីឡាករវ័យ38ឆ្នាំរូបនេះនៅតែបង្ហាញតម្រង់លេញបានល្អហើយសុទ្ធបាន50គ្រាប់បាទគឺជាមតនភិបសម្រាប់កីឡាករបកតេកាដែលមានវ័យច្រើន បន <lips> ្តបន្ទាប់ទៀតគឺ Erling Haaland រយៈពេល12ខែហ្នឹងគឺល្អខ្លាំងណាស់បាទគេបានជួយឲ្យក្រុម Manchester City ឈ្នះជើងឯក3កម្មវិធីក្នុងរដូវកាលហើយឈ្នះពានរង្វាន់ European Golden Shoes ឬគេហៅថាស្បែកជើងមីអឺរ៉ុបហើយឆ្នាំនេះសុទ្ធបានបាទគឺ14គ្រាប់ទៀតហើយឆ្នាំមុនគឺសុទ្ធបាន50គ្រាប់មួយទៀតបាទគឺប្រធានក្រុមអង់គ្លេស Harry <spray> Kane <doohehe> ហ្នឹងសុទ្ធបាន49គ្រាប់បាទគឺឆ្នាំ2000បាទគឺ23 12ខែហ្នឹង ជាពិសេសគឺសុតបានឲ្យបយ៉នមនិក22គ្រាប់ហើយហើយគាត់ជួយឲ្យក្រុមអង់គ្លេសទៅវគ្គប្រាច់ព្រាត់ឬក៏យ៉ាងថាចុំចុងក្រោយចោះពីនិវន្តគីបអារ៉ាប់ឆ្នាំ2024នៅបាទគឺប្រទេសអាលម៉ង់មួយទៀតតារា World Cup ឆ្នាំ2000បាទគឺ18ខៀលៀនអេមប៉េនឹងក៏ល្អដែរបាទគឺសុតបាន49គ្រាប់ដែរហើយបើគិតទៅចាប់តាំងពីផ្ទះមកពីម៉ុងតាកូមកមកលេងឲ្យប៉ារីសបាន230គ្រាប់ហើយក៏ល្អដែរបាទកីឡាកររូបនេះ មួយទៀតមកគឺសានទីហ្គោបាទជាប៉ណេះកីឡាករមិចស៊ិកូដែលលេងឲ្យក្រុមបាទគឺហ្វីយ៉ាណូតបាទគឺគេសុទ្ធបានបាទគឺរហូតដល់ទៅបាទគឺ20 39គ្រាប់បាទគឺល្អណាស់បាទកីឡាករនោះនេះលទ្ធផលយុបមិញមិនគួរឲ្យជឿបាទគឺក្រុមស៊ីរូណានេះទិចបានជើងឯកដូចเลสเตอร์ซิตี้ដែលឈ្នះកាលពីឆ្នាំ2015 2016នៅ প্রিম លីកទៅឡាលីกาយុបមិញបាទស៊ីរូណាឈ្នះអាឡាវ៉េ3ទល់0ទៀតបាទគឺมันធម្មតាទេ បាកីឡាករអាត់តាមបុកស្គីបាគឺទាត់គ្របទី10នៅឡាលីกาនៅក្នុងລະດើកានេះហាយធ្វើឲ្យសេរូណាប្រកួត17ដងមាន44ពិន្ទុនាំមុខក្រុមរៀមម៉ាឌ្រីកពីរពិន្ទុដែលមាន42ពិន្ទុបាសាជាក្រុមជើងឯចាស់នៅលេខ3មាន35ពិន្ទុអាអេល្អមែនមានអ្នកណាទប់បានទេមើលទៅណ អកុនគឺអតីតគ្រូរបស់ Ranger ត្រូវបានក្លឹប Sunderland គឺតែងតាំងជាគ្រូដឹកនាំនៅក្នុងរដូវកាលវគ្គទី2នេះតែម្ដងគឺលោក Michael Bell បានដឹកនាំក្រុម Sunderland ហើយបរោះវ័យ43ឆ្នាំរូបនេះចុះកិច្ចសេរីយារយៈពេល2ឆ្នាំកន្លះនៅ State Yeam of Lai <laughs> មួយទៀតបាទគឺលោកស្រីអេលិនបាទគឺអេលិនក្រីសិនបាទគឺត្រូវបានតែងតាំងជាគ្រូបាល់ទាត់នារីជាអាចិនត្រៃដឹកនាំក្រុមសាធារណរដ្ឋអ៊ីក្លង់បាទគឺដើម្បីបែកត្រៀមយុទ្ធនាការ Women National League ផ្នែកនារីនៅតំបន់អឺរ៉ុបផងដែរបាទគឺប្រធានទីផ្សាររបស់ Menu បានធ្វើដំណើរទៅកាន់បឈមវុភីឲ្យជាពិសេសទៅបាទគឺប្រទេសអារ៉ាប់ប៊ីសាអូឌីតបាទលោកចនមុតថាត់ លោកនឹងเตรียมដាក់លក់កីឡាករបាទគឺលបីលបីដូចជាវរនីបាទគឺរាប់អែវរនីកាស៊ីម៉ារ៉ូជອດដិនសាន់ឆូអធូនីម៉ាសាលដើម្បីប្រមូលប្រាក់ឲ្យបាន230បាទគឺ10លានផោនដើម្បីពង្រឹងក្លឹបនៅខែមករាខាងមុខនេះចំបុកចំបល់មែនតែនបាទមេនយូនេះរញ៉េរញ៉ៃចំបុកចំបល់ខ្លាំងណាស់អញ្ចឹងបាទគឺនយោបាយទីផ្សារបានធ្វើដំណើរតទៅហើយឲ្យកីឡាករដែលខ្ញុំរាយរាប់ខាងលើនេះ ដោយជាអធូនីមេសែលកាស៊ីមេរ៉ូចော်ដិនសាន់ឆូវារនីនេះសតតែជាក ලා ករដែលពេញនិយមនៅលើទីផ្សារគេចង់បានអញ្ចឹងគាត់លក់ចេញដើម្បីរុះរើបាទគឺថ្មីបាទព្រោះថាមហាសេដ្ឋីបាទគឺអង់គ្លេសគាត់មកដោះហើយហើយមែនយូថ្ងៃសៅរ៍នេះត្រូវជួបជាមួយនឹង Wesham ហើយថ្ងៃ Boxing Day Aston Villa ហើយថ្ងៃទី30ជាមួយនឹង Forest ទី8មករាជួបជាមួយនឹង Wigan នៅ FA Cup ជប់ជាមួយនឹងស្ពឺជប់ជាមួយនឹងវ៉ុលវ័រ thamton ជាបន្តទៀតសម្រាប់មែនយូតែម្ដងមែនយូឆ្នាំនេះអត់ល្អទៀតហើយអឺខ្ញុំគិតថាដល់តាយកជំនឿជាតិ UK ដឹកនាំនៅក្លឹបនេះបានជោគជ័យហើយអត់ខ្ពស់បន្តិចឥឡូវនេះឃើញគូកងចង់យកលោក Greg Ham Porter គាត់អត់ល្អទេបន្តែគាត់ជា UK បើយកបរោះមិនមែនជា UK មកគឺនៅកន្លែងនេះអត់បានទេអញ្ចឹងគេគង់តែ search រហហើយហើយប្រដោះ បាទត្រូវប្រើពេលវិលលាយូរទៀតមិនមែនដោយលោកតាលេកហ្វូកស៊ុនគាត់ធ្វើតាំងពី86ដល់2013គឺជិត30ឆ្នាំបាទគេមិនមែនរឿងធម្មតាទេអញ្ចឹងការកសាងក្លឹបមួយមានលុយច្រើនយ៉ាងណាក៏ដោយប៉ុន្តែការរៀបចំនៅក្នុងក្រុមបាទត្រូវធ្វើបានអោជាពិសេសធ្វើថ្មយកកីឡាករឈាមជောជាតិរបស់ខ្លួនឲ្យច្រើនហើយខ្វះខាតយើងតែត Big Name សត្វប៉ាមកគឺទៅរលូនហើយឥឡូវនេះបរោះ Retain Hack ជំនឿធំឡងនេះ កត់ថាត់នៅក្នុង hotspot របស់ menu ផងដែរបាទសូមអរគុណ